រឿងរ៉ាវនេះសម័យព្រះមានរឿងមួយព្រះបរមពោធិសត្វព្រះអង្គសម្ដែងជាដក់រឿងតកបណ្ឌិតណាញាតិញោមតកបណ្ឌិតកាលពីព្រះអង្គនៅជាប្រពោធិសត្វនាមថាតកបណ្ឌិតក៏តកបណ្ឌិតតកបណ្ឌិតនេះគាត់មើលឃើញវ័យរបស់គាត់វាចាស់ហើយមិនមានប្រពន្ធគាត់ក៏សម្រេចចិត្តគិតថាការដែលយកប្រពន្ធយកគ្រួសារនេះជារឿងមិនល្អទេហើយពិបាកយកចិត្តពិបាកយកថ្លើមពិបាកទំនប់បំរុងពិបាកក្នុងការឲ្យតម្លៃទៅលើនាងជាប្រពន្ធណាស់អញ្ចឹងក៏ចូលទៅក្នុងព្រៃបោះយតាបោះទៅពពុរិស័តណាញោមអញ្ចឹងនាមថាតកតបោះឬហៅថាតកបណ្ឌិតហ្នឹងហើយដល់ទៅចូលទៅបោះអញ្ចឹងទៅនិយាយអំពីសេដ្ឋីម្នាក់នៅក្រុងពរិណសីមានកូនកំងម្នាក់កាចហើយប្រកែជេរដូចនាងមិញអញ្ចឹងប្រកែណាជេរនោះជេរជេរនោះជេរអត់តានមានប្តីឯងនៅកំងម៉េះប៉ុនជេរអ្នកម្រើអ្នកឯងធ្វើការនៅផ្ទះជេរទាំងអស់រហូតដល់ថ្ងៃមួយវាថ្ងៃចន្លោះល្អប្រសើរពួកអាអ្នកបម្រើហ្នឹងវាគុំអញ្ចឹងគុំក៏ចាប់នាងកូនកំងហ្នឹងបានក៏យកនាងនឹងទម្លាក់ទឹកចោលទៅជេប្រកែជេយកអាចវាយនីកូនមកចវាយនីនឹងទម្លាក់ទឹកចោលទៅនាងនេះស្រែកឲ្យគេជួយក៏គ្មានណាជួយទេព្រោះវាពេកទៅហើយអញ្ចឹងគ្មានណាគេជួយគេស្អប់គ្រប់គ្នានាងនឹងក៏អណ្ដែតផ្សែតាមទឹកនឹងទៅតើអណ្ដែតអណ្ដែតទៅវាទៅដល់កន្លែងអាស្រមរបស់តាបោះណែឈ្មោះតកបណ្ឌិតណែតាបោះឃើញមនុស្សអញ្ចឹងក៏តាបោះទៅស្រមមនុស្សជួយសង្គ្រោះដល់ជួយសង្គ្រោះនាងឯនេះក៏ចាប់ដើមគិតថាតាមពិតគាត់នេះអ្នកមានគុណអញ្ចឹងបើសិនជាយកគាត់នេះធ្វើជាប្តីតើណាបែបជារឿងប្រសើរប៉ុន្តែតាបោះហ្នឹងថ្មនិយាយមិញចាស់នៅចាស់ហើយតកមណិតចាស់ហើយប៉ុន្តែបើខ្ញុំមិនយកចិត្តតានឹងទេតានឹងប្រកាសជាមិនអាចខំក្រងមើលថែខ្ញុំបានទេព្រោះហើយខ្ញុំក៏មិនដឹងទៅនៅឯណាទៅពឹងឯណាទេបែកងាប់ហើយអញ្ចឹងយកតានេះជាខែលហើយក៏លួងលោមតបោះនឹងព្រមបានសម្រេចឈានសមាបត្តិអីណាញោមហោះហើរបានណាតកតបោះនឹងហោះហើរបានណាតែវាហោះហើរអ្នកក្លាហានមិនអាចរួចពីកណ្ដាប់ដៃស្រីស្អាតហោះវាអត់អាចរួចកណ្ដាប់ដៃស្រីស្អាតនេះចេញចរិតមយារបស់ស្ត្រីដើម្បីឲ្យតបោះនឹងដឹងមយាចេះមយាចោះមយាចេះញាតិញោមស្គាល់មយាណាមយារបស់ស្ត្រីមានជាង30មយាមកធ្លាប់ទេហើយប៉ុន្តែភ្លេចអស់ហើយអញ្ចឹងច្រើនមយាណាញោមញាតិញោមស្គាល់មយាណាញោមស្អីស្អីមយាមយាហ្នឹងលាក់ពុតលាក់ត្បុតណាញោមទីហៅថាឃើញប្រុសប្រុសតាក់សក់អាហ្នឹងក៏មយាដែរមយាមួយអាហ្នឹងមែនញាតិញោមហឺនោះមែនតើបើលាក់សក់ធ្វើជាធ្វើមិនសាយជាអត់មានមនុស្សអត់ប្រឹកទេក៏មានចាប់ដើមធ្វើអញ្ចឹងហើយដល់ពេលមានមនុស្សប្រុសទៅចាប់ក្មេងៗមកបលែងលេងអាមនុស្សប្រុសគេនៅក្បែរហ្នឹងទៅបលែងក្មេងថាក្មេងអាហ្នឹងក៏មយាដែរចាំមើលថ្ងៃណាមានពេលយំទេអស់មយាហ្នឹងប៉ុន្តែទេនៅនេះមិនត្រូវរឿងទេតើទេនៅស្រុកខ្មែរយើងបើស្រុកខ្មែរហ្នឹងខ្លះមិនត្រូវរឿងទៀតណាញោមប៉ុន្តែយ៉ាងណានេះមយារបស់ស្ត្រី
តាបោះនឹងឃើញមាយាហ្នឹងទ្រាំមិនបាននៃការត្រោតត្រង់ឈាមសមាបត្តិហ្នឹងទេញោមក៏សម្រេចចិត្តយកនាងធ្វើប្រពន្ធទៅដាច់អស់អាលេងឈៀនចេះហោះលែងកើតបារហើយឃើញទេអញ្ចឹងបានអ្នកខ្លះហានមិនអាចរួចពីកណ្ដាប់ដៃស្រីសាទឡើយណាញោមអញ្ចឹងក៏លែងទៅនៅអាស្រមនេះពពោធិសត្វណាមិនមែនអ្នកផ្សេងទេណាតួអង្គពុទ្ធណាដែលដាច់ឈៀនដោយសារតែនាងនោះហ្នឹងហើយក៏ខ្លួនឯងវិចាស់តរុនតរីហើយនាងក៏នៅក្មេងមិនអាចនៅក្នុងព្រៃបានទេបើនៅម្នាក់ឯងអូខេមិនអីទេប៉ុន្តែនេះមានគ្នាហើយអញ្ចឹងក៏នាំទៅនៅក្បែរក្រុងជាក្រុងមកហើយប្រកបអាជីវកម្មឬក៏រកចិញ្ចឹមជីវិតបន្តិចបន្តួចអញ្ចឹងទៅតែនាងនោះមិនមែនឆ្លាញ់តានឹងស្មោះហើយណាជាខែលតាមែនទេញោមរឿងហ្នឹងមិនអញ្ចឹងមិនណោះដល់ទៅពេលហើយថ្ងៃមួយពួកចៅចូលទៅប្លន់ក្នុងនគរហើយចៅហ្នឹងវាខូចឲ្យតានាងណាស្អាតចាប់យកទៅហើយមកចាប់ចំប្រពន្ធតកបណ្ឌិតនេះញោមយកទៅហ្នឹងចំមកប្រពន្ធនេះវាណាស់ដែរឃើញចៅក្មេងអាប្តីឯងវាចាំងបារើចរិតមាយាដដែលដើម្បីយកចៅនោះទៅប្តីឃើញទេញោមហើយក៏គិតបើសិនជាលោកចៅស្រឡាញ់ខ្ញុំស្មោះខ្ញុំក៏សុខចិត្តស្រឡាញ់លោកចៅឯងដែរហើយខ្ញុំរាល់ថ្ងៃនេះបានតែលោកចៅឯងចាប់មកនេះអចង់ដាច់ខ្យល់នេះពូប្តីរាល់ថ្ងៃនោះចាស់ទៅរុនទៅរៀននឹងឥឡូវនោះសុំឲ្យលោកចៅឯងទៅសម្លាប់ប្តីខ្ញុំចោលបើមិនអញ្ចឹងណាចាប់ខ្ញុំមកអញ្ចឹងណាប្រកាសជាប្តីខ្ញុំស្វែងរកហើយតែស្វែងរកហើយលោកចៅឯងបើយកខ្ញុំក៏មិនសុខដែរប៉ណ្ណាបើលោកចៅឯងស្រឡាញ់ខ្ញុំសម្លាប់ប្តីខ្ញុំចោលទៅចៅវាព្រមដែរវាស្រឡាញ់ឃើញស្អាតមែនទេញោមណោះអាណាងាយប្លន់បានប្រពន្ធគេស្អាតឡឹងអញ្ចឹងក៏ប្រាប់ត្រូវគ្នាក៏ឲ្យសួរនាងនឹងថាធ្វើម៉េចបានសម្លាប់ប្តីនាងបានអញ្ចឹងនាងនឹងថារឿងសម្លាប់ទុកឲ្យខ្ញុំមានអបាយកលសរសេរសារលិខិតណោថាបបពិតព្រះស្វាមីជាទីស្រឡាញ់របស់អូនអើយណាក្នុងសម្បត្តិសិតតែមលហែមអញ្ចឹងណាញោមពេលនេះអូនកំពុងតែជាប់នៅក្នុងកណ្ដាប់ដៃរបស់ចៅហើយប្រហែលជាគេមិនអាចទុកជីវិតអូនបានឡើយណាញោមហើយសុំឲ្យបងមកដោះអូននៅកន្លែងនេះអញ្ចឹងណាញោមដើម្បីឲ្យរួចខ្លួនបើមិនអញ្ចឹងទេពួកចៅកំណាចចិត្តអប្រិយនេះនឹងធ្វើបាបអូនការនិយាយដូច្នេះឲ្យតានឹងទៅចៅសម្រាប់តានឹងចៅហើយញោមហើយហ្នឹងហើយសម្រាប់ចៅហើយទៅដល់សម្រាប់ចៅប៉ុន្តែតានឹងគាត់អត់មានគិតរឿងអីទាំងអស់ខ្លាចបាត់ប្រពន្ធនឹងហ្មងស្រឡាញ់ពេកហើយណាដល់វាក់ស្រឡាញ់ហើយណាញោមកុំខ្វល់រឿងអីពោះសុខចិត្តដាច់ឈាមនៅសាររឿងអញ្ចឹងទៅហើយអញ្ចឹងបាច់ខ្វល់អីសំខាន់កុំឲ្យតែប្រពន្ធនឹងវាស្លាប់ខ្លួនទៅធ្វើដំណើរទៅដល់កន្លែងហ្នឹងទៅដល់កន្លែងហ្នឹងនាងនឹងញឹមហ្មងសុបាយចិត្តហ្មងចាណាសុបាយចិត្តប្រាប់តណែបងចៅនឹងមានយោមស្ងាបដើបដើហើយញោមបែរជាចង់លឹះម៉ោងហើយចាំអីចិត្តចប់ហើយតិចទៀតចប់ហើយប្រាប់ថាលោកបងចៅអើយនេះតាកចាស់នេះប្តីខ្ញុំហ៎ប្រាប់យ៉ាងហ៎ញោមហ៎តាកចាស់នោះប្តីខ្ញុំហ៎ឥឡូវចូលចាប់ចុះចាប់ជាប់ចងជាប់ឲ្យសពគ្រប់ហើយនិយាយផ្លែផ្កាឲ្យប្តីហ្នឹង
តាមពិតយើងណាមិនស្រឡាញ់តែឯងទេតែដោយសារយើងវាអត់មានអ្នកជួយថែយើងតើបានយើងយកតែឯងជាខែលហើយឥឡូវនេះប្តីខ្ញុំជួងចងតែឯងហ្នឹងឯងប្តីខ្ញុំប្តីចោលហើយចាប់ពីពេលនេះទៅមានអ្នកថែមានអ្នកមើលហើយអញ្ចឹងតែឯងហ្នឹងត្រៀមងាប់ទៅហើយទៅថាអញ្ចឹងទៅបានតកបណ្ឌិតហ្នឹងលោកគិតណាញោមនេះដែលដាផ្លូវខុសមួយគ្រាកាលនោះកាលនៅក្មេងម៉ៃថាការដែលមានភរិយាគឺវាមិនសូវស្រួលទេទៅបានទៅនៅក្នុងព្រៃតែសុខចិត្តដាច់ឈាមដោយសារនាងហ្នឹងតែឥឡូវនេះនាងហ្នឹងកំពុងតែប្រាពាក្យថាយើងយកតែឯងជាខែលទេឃើញទេញាតិញោមអញ្ចឹងមានវិបាកមានវិបដិសរីខ្លួនឯងប៉ុន្តែចោលចាប់បានធ្វើទរណកម្មវាយផងធ្វាក់ផងគាត់នៅតែប្រាពាក្យមួយថាមនុស្សបើមានគុណធម៌គេជួយសង្គ្រោះយើងហើយគួរនឹងមានគុណធម៌ដាក់គេវិញថាតែប៉ុណ្ណឹងឯងញាតិញោមវាយមិនក៏មិនឈឺក៏មិនស្អូនក៏មិនស្រែកអីទាំងអស់អត់ទេអត់ស្អូនអត់ស្រែកអីទាំងអស់នៅតែប្រាពាក្យថាមនុស្សបើមានគុណធម៌ជួយគេហើយគេប្រកាសជានឹងជួយយើងវិញប្រើតែពាក្យប៉ុណ្ណឹងចោលវាឆ្ងល់ពូសម្រាប់មនុស្សច្រើនអ្នកហើយវាមិនដែលឃើញអាណាដូចមិនតក់ស្លុតដូចតាហ្នឹងចាត់ចាស់ចំណាស់ហ្នឹងហើយវាយប៉ុណ្ណឹងឯងនៅតែរឹងមាំហើយនៅតែប្រាពាក្យអញ្ចឹងថ្ងៃមួយក៏វាយឲ្យពោលពាក្យអញ្ចឹងគាត់ក៏យកតានឹងមកសួរមិនបានតើឯងចូលចិត្តប្រើពាក្យហ្នឹងវាមានហេតុអីបានប្រើពាក្យថាមនុស្សមានគុណធម៌ជួយគេគេនឹងជួយយើងវិញទៅបានតាបោះតកបណ្ឌិតហ្នឹងគាត់ពោលថាបបិទ្ធលោកចៅខ្ញុំជួយនាងហ្នឹងជាប្រពន្ធរាល់ថ្ងៃហ្នឹងណាខ្ញុំជួយដោយស្មោះព្រោះបើសិនជាអត់មានខ្ញុំកាលនោះនាងហ្នឹងគឺប្រកាសជាស្លាប់ហើយព្រោះគេត្រូវបណ្ដែតទឹកដោយសារនាងនឹងខូចអីអញ្ចឹងចុះអីចឹងទៅអញ្ចឹងទោះបីខ្ញុំស្លាប់ក៏គុណធម៌របស់ខ្ញុំមិនស្លាប់ឡើយហើយខ្ញុំសង្ឃឹមថាគុណធម៌ដែលខ្ញុំបានជួយគាត់ហើយនោះនឹងមាននរណាជួយខ្ញុំវិញតែបើមិនជួយក៏ហើយចុះខ្ញុំត្រូវតន្ទិញពាក្យនេះដើម្បីឲ្យអ្នកទាំងអស់គ្នានឹងឮហើយដឹងរឿងងាវអញ្ចឹងក៏គិតអីប្រហែលតានេះជួយសង្គ្រោះជីវិតម្លឹងហើយនៅតែចង់ទាត់តានឹងចង់សម្លាប់តានឹងចោលចិត្តតម្រាំអញចោលថ្ងៃមុខទៅពេលវាមានប្រុសមួយទៀតវាចង់សម្លាប់អញចោលចោលហ่ะអញ្ចឹងក៏ប្រើល្បិចហៅនាងនឹងទៅក្រៅហៅទៅក្រៅទៅក៏ធាក់មកជើងទៅលាក់ក្នុងជ្រោះនោះទៅងាប់បាត់ទៅនោះអឺមិនងាប់អឺងាប់មកជើងទៅលាក់ជ្រោះទៅនឹងងាប់ដុំណាលើកនេះមានអណាគេស្រង់មកជ្រោះហ្នឹងចាប់ដើមលែងតកបណ្ឌិតនឹងថាអ្នកឯងមានគុណធម៌ល្អណាស់ខ្ញុំលែងធ្វើចោលហើយចង់ទៅនៅជាមួយអ្នកឯងទេកុំទៅជាមួយយើងចាប់ពីពេលនេះទៅយើងបោះជាតាបោះវិញហេបើតែឯងទៅបោះខ្ញុំបោះជាមួយតែឯងលែងធ្វើចោលបានឈានគ្នាទៅទៅកើតព្រំលោកអស់ទៅណាញោមក្រោយមកទៅកើតព្រំលោកបានចូលព្រំលោកសំបារមីហ្នឹងបានត្រាស់ដឹងជាពុទ្ធក្រោយមកច្រើនជាតិណាមិនតិចទេណាញោមច្រើនណាប៉ុន្តែនេះថ្មរៈកុំភ្លេចគឺចាស់ជ្រុលពេកណាញាតិញោមកុំភ្លេចថាគេស្មោះយើងណាតាមពិតជាខែលរបស់គេទេអញ្ចឹងបានព្រះអង្គថាអ្នកដែលចាស់បុរសដែលមានវ័យចំណាស់ថាម៉េចមើលពាក្យមីងថាម៉េចបើតែចាស់ហួសពេកហើយមានតម្រេចដោយក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភរិយាហេតុនោះទៅជានាំឲ្យវិនាសអញ្ចឹងបានជាគតិក្នុងការពិចារណាក្នុងគាថា
បរាភវសូត្រទី10នេះដែរសូមអនុមោទនេរឿងរ៉ាវនឹងមានច្រើនទៀតប៉ុន្តែពេលវេលាក៏មិនអំណោយផលសូមកាលវេលានឹងចប់ប៉ុណ្ណេះខុសឆ្គងអីយ៉ាងណាសូមប្រគុណចាស់ញាតិញោមមេត្តាខន្តីអភ័យទោសប្រគេនបុណ្យកុសលដល់គុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលដល់ពុទ្ធបរិស័ទញោមញាតិម្ចាស់វេននិងពុទ្ធបរិស័ទបានចូលរួមព្រមនិងពុទ្ធបរិស័ទបានទស្សនាបានស្ដាប់តាមវត្ថុក្តីសូមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃេបអ្នកសម្បត្តាពុទ្ធទេសនាសម្ដែងក្នុងបរាភវសូត្រគាថាទី10សំការវេលានឹងចាប់សង្ខេបផ្លេប៉ុណ្ណេះឯងអេ